ដែលមានបំណងចង់ឈោះឈ្មោះជាបេក្ខភាពប្រធានគណៈបកឲ្យបញ្ជូនឈ្មោះមកគណៈកម្មការនេះឲ្យបានដំណាច់ខែកញ្ញាឆ្នាំ2016មកដល់ថ្ងៃកំណត់គណៈកម្មការសមាជបំបានទទួលឈ្មោះបេក្ខភាពណាផ្សេងទៀតក្រៅពីបេក្ខភាពរបស់លោកខំវាសនាដែលស្នើឡើងដោយគណៈកម្មការអចិន្ត្រៃយ៍ចំណែកនីតិវិធីជ្រើសរើសបេក្ខភាពគណៈកម្មការកណ្ដាលថ្មីគឺធ្វើឡើងតាមរយៈបញ្ជីឈ្មោះដែលស្នើឡើងដោយចៃអាល័យបក ខេត្តរាជធានីនិងសម្ព័ន្ធយុវជនគណៈកម្មាធិការអចិន្ត្រៃយ៍បានធ្វើការពិភាក្សាលើបញ្ជីឈ្មោះទាំងអស់នេះចំនួន3ដងគឺថ្ងៃទី6ខែកញ្ញាឆ្នាំ2ខែតុលានិងចុងក្រោយថ្ងៃទី16ខែតុលាឆ្នាំ2011រួចបានឯកភាពគ្នាសម្រេចចេញនូវបញ្ជីឈ្មោះបេក្ខភាពគណៈកម្មាធិការកណ្ដាលនិងគណៈកម្មាធិការកណ្ដាលបំរុងរួមមួយដែលយើងបានចែកជូនតំណាងកិច្ចការបកខេត្តរាជធានីនិងសម្ព័ន្ធយុវជននៅថ្ងៃទី23 ខែតុលាឆ្នាំ2011បញ្ជីឈ្មោះសមាជិកគណៈកម្មាធិការកណ្ដាលនិងគណៈកម្មាធិការកណ្ដាលបំរុងក៏ត្រូវបានចែកជូនសមាជិកអង្គសមាជិករួចរាល់ហើយដែរមុននឹងបញ្ចប់ខ្ញុំសូមស្នើសមាជិកសមាជិកាអង្គសមាជិកទាំងមូលបាទយល់ព្រមអនុម័តលើលក្ខន្តិកៈរបស់យើងនិងគ្រប់គ្រងសមាជិកគណៈកម្មាធិការកណ្ដាលនិងគណៈកម្មាធិការកណ្ដាលបំរុងដែលមានរាយនាមក្នុងបញ្ជីឈ្មោះស្រាប់សូមមេត្តាលើកដៃ សម្លេងឃើញថាច្រើនលើសលប់ដូច្នេះយើងខ្ញុំសូមអរគុណយើងបានអនុម័តលក្ខន្តិកៈថ្មីរបស់យើងនឹងគណៈកម្មការកណ្ដាលគណៈកម្មការបំរុងថ្ងៃនេះហើយសូមអរគុណបាទជាកិច្ចបន្តទៀតយើងដល់របៀបវិរៈក្នុងការបោះឆ្នោតជ្រើសរើសប្រធានគណៈបកប៉ុន្តែមុននឹងបោះឆ្នោតជ្រើសរើសប្រធានគណៈបក ក្នុងនាមខ្ញុំតំណាងឲ្យសមាជិកគណៈកម្មការសមាជសូមជម្រាបដល់បងប្អូនដែលជាសមាជិកសមាជថាបងប្អូនដែលជាសមាជិកសមាជដែលចូលរួមនៅក្នុងសមាជថ្ងៃនេះមានប្រមាណ650នាក់អញ្ចឹងបងប្អូនដែលមានសិទ្ធិបោះឆ្នោតជ្រើសរើសប្រធានគណៈបកសម្ព័ន្ធដើម្បីវិជាធិបតេយ្យនៅក្នុងថ្ងៃនេះដោយតាមរបាយការណ៍របស់លោកអោកវេតបានជម្រាបហើយ បាយកជនដែលជាប្រធានគណៈបកសម្ព័ន្ធដើម្បីវិជាធិបតេយ្យមានតែលោកខំវាសនាមួយរូបទេអញ្ចឹងសូមឲ្យគណៈកម្មការរៀបចំការបោះឆ្នោតរៀបចំហិបឆ្នោតនិងរៀបចំចែកស្លឹកឆ្នោតហើយខ្ញុំសូមជម្រាបថាការបោះឆ្នោតនេះបានតែសមាជិកសមាជិកទេបងប្អូនដែលជាភ្ញៀវអញ្ជើញចូលរួមនឹងសមាជមិនអាចបោះឆ្នោតបានទេ បាទខ្ញុំសូមជម្រាបនិងបង្ហាញពីសិលឹកឆ្នោតគំរូដែលយើងត្រូវក្នុងបោះឆ្នោតថ្ងៃនេះជូនដល់អង្គសមាជគឺសិលឹកឆ្នោតរបស់យើងមានលក្ខណៈបែបនេះនៅខាងលើយើងដាក់ថាសិលឹកឆ្នោតបន្ទាប់មកសមាជគណៈបកនៅថ្ងៃទី6ខែវិច្ឆិកាឆ្នាំ2016ការបោះឆ្នោតជ្រើសរើសប្រធានគណៈបកសម្ព័ន្ធដើម្បីវិជាធិបតេយ្យបន្ទាប់មកនៅលើសិលឹកឆ្នោតហ្នឹងមានសញ្ញាសម្គាល់របស់គណៈបកគឺសញ្ញាជួង ដោយមានគំនូសក្នុងកលាត្រៃចតុកោណកែងបីទី1ខាងលើគឺគាំទ្រទី2មិនគាំទ្រនិងទី3អនុវិវាទអញ្ចឹងសូមបងប្អូនដែលជាសមាជិកសមាជបងប្អូនអាចមើលតាមនៅលើសិលឹកឆ្នោតដែលចែកជូនបងប្អូននៅពេលបន្តិចទៀតនេះបាទសូមគណៈកម្មការសមាជរៀបចំចែកជូនសិលឹកឆ្នោតហើយក៏ខ្ញុំសូមជម្រាបដែរក្នុងការបោះឆ្នោតនេះគឺក្រុមការងារនៅក្នុងសមាជហើយនិងគណៈកម្មការសមាជ សូមបោះឆ្នោតមុនដើម្បីសម្រួលកិច្ចការសមាជបន្តទៀតបាទសូមគណៈកម្មការរៀបចំការបោះឆ្នោតលើកបង្ហាញធុងឆ្នោតនិងបើកគម្របសម្រាប់ឆ្នោត Bye, bye, bye.
Som krom ka ngia dai ban tutu salak chnaot hai som anjei ru ruan lang mo bos chnaot. Bác chim sôm chim riệp đo vị thi cú sẽ lắc chân áo đo bóng ổn để chia sẻ mạng chức sẻ mạng. Đức chim ban chim riệp nơi lưu sẽ lắc chân áo dương ní. Miên bầy để chia riêng chạy tụ cao anh cành. Rư riêng cả rê ní. Cứ tì mũi con trô. Tì bí mình con trô nâng tì bè nụ việt sôm bóng ổn cú sẽ lắc chân áo nông rung vung chạy tụ cao anh cành rư cả rê ní. Bà, à lấy sôm bóng ổn để chia sẻ mạng chức sẻ mạng chẳng áo sôm anh chương lan tam chua riêng riêng luôn chôn vào bó chân áo bà. Sôm chương bà. Bà. Ba, số bóng ôn chương. Xong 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 bà bóng ôn trên tam chua cả đá nó hay để ban bóng chân hai ấy cho nên tam chua trong hiên vinh bà số bóng ôn này bán bóng chân áo hai anh trên cho tôi tam cả lãnh rồi bóng luôn riêng luôn bên bạn bà hấp chân áo tiếng áo nước bóng ôn đã hấp chân áo mùi na cả bàn đài hấp chân áo tiếng áo nước bóng ôn đã mùi na cả bàn đài bà hấp chân áo tiếng phần mùi nước bóng ôn đã tam hấp mùi na cả bàn đài xong chơi mà bà bóng ôn anh đại châu không hấp chân áo mùi na cả bán đây bà bóng ôn anh trên đại châu không hấp chân áo mùi na cả bán đây
Sông bóng ôn đại bàn bóng sân ái sông bóng ôn anh chênh chôn tam còn lại riêng riêng luôn bà sông bóng ôn đại chia sa mạch chức sa mạch đại bàn bóng sân ái rùi hai anh chênh chôn tam còn lại riêng riêng luôn บ่าแล้วส้มไออนุกรรมการการเรียบจำการบอชนาทเรียบจำรอบสลักชนาทBye.
សូមអនុគណៈកម្មការរៀបចំការបោះឆ្នោតនិងរៀបចំប្រកាសលទ្ធផលនៃការបោះឆ្នោតបាទខ្ញុំសូមប្រកាសនឹងជម្រាបដល់អង្គសមាជិកក្នុងថ្ងៃនេះថាសិលឹកឆ្នោតរបស់យើង 534 សំឡេងអញ្ចឹងយើងនឹងប្រកាសលទ្ធផលនឹងហៅលទ្ធផលនៃការបោះឆ្នោតបន្តទៅទៀតនេះបាទអញ្ចឹងសូមអនុគណៈកម្មការរៀបចំការបោះឆ្នោតចាប់ដើមរាប់សិលឹកឆ្នោតហៅលទ្ធផលនៃការបោះឆ្នោតបាទ Bà xong chạp đám hai là tập hồi cao chân mà. Alo. Bà xong cổ rúc, cái nạc cam ca xa mát. Xong cổ rúc xa mát chất xa mát chất ca này ăn xa mát lược tìm mùi. Rồi bỏ cái nạc bạc xâm phong đám bay bị trí tập tay chất tì cổ rúc. Nói bây ní khi nhóm bạc đồng nàng ai, anh nụ cái nạc cam ca rịp trong ca bó chân nọt, nâng nông xa mát lược tìm mùi ní. Xong anh nhạc thơ ca bỏ cá là tập hồi bó chân nọt, nâu xin lực chân nọt ní mùi ní mùi để xa mát chất tăng ốc thơ ca bó chân nọt. Đôi tỏ tử. Bà xin lực chân nọt tìm mùi, quam trổ. ស្លឹកឆ្នោតទី2គាំទ្របន្ទាប់ទៀតគាំទ្រស្លឹកឆ្នោតបន្ទាប់គាំទ្រស្លឹកឆ្នោតបន្ទាប់គាំទ្រស្លឹកឆ្នោតបន្ទាប់គាំទ្របន្ទាប់ទៀតគាំទ្រ ចាប់សិនបន្ទាប់ទៀតគាំទ្រហុចកុំចុះគាំទ្របន្ទាប់ទៀតគាំទ្របន្ទាប់ទៀតគាំទ្រស្លឹកឆ្នោតបន្ទាប់គាំទ្រ បន្ទាប់ទៀតគាំទ្របន្ទាប់គាំទ្របន្ទាប់គាំទ្រស្លឹកឆ្នោតបន្ទាប់គាំទ្របន្ទាប់ស្លឹកឆ្នោតបន្ទាប់ទៀតគាំទ្របន្ទាប់ទៀតគាំទ្រគាំទ្រ គាំទ្រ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  បន្ទាប់គាំទ្រគាំទ្រលើកពោះទៀតគាំទ្របន្ទាប់ទៀតគាំទ្រគាំទ្រលើកពោះពោះអញ្ចឹងគាំទ្រគាំទ្រ control và control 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 nhọp tích